នាព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2022អគ្គនាយកដ្ឋានយុទ្ធសេវាក្រសួងការពារជាតិបានធ្វើការប្រជុំបូកសរុបការងារឆ្នាំ2022និងលើកទិសដៅឆ្នាំ2023ក្រៅមតិប្រតិភពនាយឧត្តមសេនីយ៍មាសសវណ្ណអគ្គនាយកដ្ឋានយុទ្ធសេវាក្រសួងការពារជាតិនិងមានការអញ្ជើញចូលរួមដោយឯកឧត្តមអគ្គនាយករងនាយទាហានតាមបណ្ដានាយកដ្ឋានចំណុះអគ្គនាយកដ្ឋានយុទ្ធសេវាជាច្រើនរូបទៀតបន្ទាប់ពីបានស្ដាប់ប្របាយការតាមបណ្ដានាយកដ្ឋានចំណុះអគ្គនាយកដ្ឋានយុទ្ធសេវារួមមាននាយកដ្ឋានសោធននិវត្តនាយកដ្ឋានព័ត៌មាននាយកដ្ឋានអប់រំនិងនាយកដ្ឋានកិច្ចការយោធាស៊ីវិលបានលើកឡើងនៅលទ្ធផលការងារដែលខ្លួនអនុវត្តសម្រាប់បានបូកសរុបប្រចាំឆ្នាំ2022និងលើកទិសដៅសម្រាប់ឆ្នាំ2023បន្តទៀតរួចមកក្នុងកិច្ចប្រជុំអាយដាមមាសសវណ្ណក៏បានថ្លែងនៃការកត់ត្រារាល់លទ្ធផលនិងស្នាដៃតាមបណ្ដានាយកដ្ឋានចំណុះទាំងអស់ដែលបានខិតខំប្រឹងប្រែងបំពេញភារកិច្ចសម្រាប់បានជូនក្រសួងការពារជាតិក៏ដូចជាស្ថាប័ននានាដែលមានការពាក់ព័ន្ធទៅតាមជំនាញរបស់ខ្លួននីមួយៗអាយដាមក៏បានលើកឡើងនៅពាក្យស្លោកអរគុណសន្តិភាពដែលបាននាំមកឲ្យប្រទេសយើងទទួលបានការអភិវឌ្ឍជឿនលឿនលើគ្រប់វិស័យអាយដាមក៏មិនភ្លេចលើកពីការដឹងគុណចំពោះស្ថាបនិកសន្តិភាពដែលនាំមកជូនប្រជាពលរដ្ឋកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនជាមគ្គុទ្ទេសក៍តែមួយគត់ដែលហ៊ានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីនាំយកសន្តិភាពនេះមកជូនជាតិនិងប្រជាជនយើងក្នុងទិសដៅការងារប្រចាំឆ្នាំខាងមុខអាយដាមមាសសវណ្ណក៏បានជំរុញតាមបណ្ដានាយកដ្ឋានជំនាញទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តភារកិច្ចទៅតាមជំនាញរៀងៗខ្លួនដូចជាការងារអប់រំចិត្តសាស្ត្រសម្រាប់ឆ្នាំ2023ត្រូវសុំគោលការណ៍សម្រាប់ពីក្រសួងការពារជាតិនិងត្រួតពិនិត្យរៀបចំឯកសារឲ្យបានសុក្រិតដើម្បីធ្វើការបោះពុម្ពសៀវភៅនិងត្រៀមធ្វើផែនការចុះផ្សព្វផ្សាយអប់រំចិត្តសាស្ត្រជូនដល់បណ្ដាកងឯកភាពនានាទូទាំងកងយុទ្ធពលខេមរភូមិន្ទចំពោះការងារសោធននិវត្តន៍ក៏ត្រូវបន្តធ្វើផែនការប្រចាំឆ្នាំ2023របស់ខ្លួនដោយសហការជាមួយបណ្ដាកងឯកភាពសម័យលើចំនួនតួលេខពលីមរណៈបាត់បង់សមត្ថភាពពីការនិងសោធនដើម្បីដាក់ជូនក្រសួងការពារជាតិអាយដាមអគ្គនាយកដ្ឋានយុទ្ធសេវាក៏បានលើកអំពីការងារព័ត៌មានត្រូវបន្តផ្សព្វផ្សាយព័ត៌មានក្នុងកងយុទ្ធពលខេមរភូមិន្ទឲ្យកាន់តែទូលំទូលាយថែមទៀតបន្តតាមដានជាប្រចាំនៅ page Facebook ផ្លូវការរបស់សម្ដេចតេជោសម្ដេចវិជ័យសេនាជាពិសេស page របស់អាយដាមហ៊ុនម៉ាណែតដែលត្រូវក្រុមអគតិធ្វើការរិះគន់ដើម្បីធ្វើការវាយបកវិញឲ្យបានទាន់ពេលវេលានៅក្នុងកិច្ចប្រជុំនោះដែរអាយដាមមាសសវណ្ណក៏បានប្រកាសតែងតាំងផ្លាស់ប្ដូរមុខតំណែងនាយទាហានចំនួន3រូបមានឧត្តមសេនីយ៍តូមាសរិទ្ធីជាអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាឧត្តមសេនីយ៍តូសៅសេរីជាអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវានិងឧត្តមសេនីយ៍តូណែមឈុនឡាយជានាយកអង្គភាពគោលនយោបាយអគ្គនាយកដ្ឋានយុទ្ធសេវាក្រសួងការពារជាតិ។